អបបេះខ្នោបងហើយនៅតែមួយឯងម្ដើមនេះ5អស់ហើយនៅតែមួយប្រែងទឿនកាត់ផ្កាណាលោកប្ដីដៃមួយអូនថតដៃមួយអូនកាត់អូយអញឲ្យទៅធ្លាក់ទេទុកខ្លួនទៅអេអត់ទេអូខ្លួនចេះវិញខ្លាំងទៀតញាក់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 អាមុន7គីឡូនេះនឹងប៉ុន្មានអាមុន3ទៀតនឹងរៀងទូទូចអា2នោះស្អុយអាឡៅគ្នាអាស្អុយទៀតទេបេះប្រុចផ្លែក្រហមហ្មងដាក់អាប្រុចបដ ாய் ទៅ